Nơi ngày sau thì mà phải bàm mùi cùng phía nìa vì trong bang Amerik bàn bạc là bà chôl tức nông trọ xa mọt Tài Văn đã khăn trai có Tài Văn vì đàn đầy chân lưu thuyết. Cất chạp vì chân nam phí bọn mà phải bì mốc, nì cứ chìa lưu tì phí hái đà con Marine Amerik bạc chôl nông đầy xa mọt đà chân chất tục chìa đàn ạ thập tay ở bọc luôn. Nhưng sắp xích đầy đầy kà rà bọc yên sọc mình. Nhiều viên trong bang Amrit Ralph Johnson bàn thua là bà chị thoa mặt đá khả nông đáy giam mốt đá chị đàn tật ơn trả chết nâng sọp tạm chụp bắp ơn trả chết. Nhi cư chia sẻ đầy thay lãnh cá rô bò con nhiều viên trường tật Amrit. Chúng mùi nâng cao bình chạy bỏ ra miền thả nhiều viên Amrit bật chị bàn vừa trả ra cho khả nông đồng bọn trọ giam mốt này mến. Cô xuống cao phía chết Tài Văn bàn nông ất bàn thêm tiệt thả dô thịa Tài Văn bàn tạm đàn nâng trút bình đất rô cụp sạc mà phép. ក្នុងផ្ទៃទឹកលើផ្ទៃអាកាសតៃវ៉ាន់ហើយអ្វីៗមានស្ថានភាពធម្មតាទាំងអស់នាវាយោធាអាមេរិកមានទម្លាប់បើកល្បាតក្នុងច្រកសមុទ្រតៃវ៉ាន់ហើយវត្តមានរបស់នាវាអាមេរិកនេះជាសារបញ្ជាក់ថាអាមេរិកពិតជាបានគិតគូរការពារតំបន់ រដ្ឋក្រុមនាវាបរទេសដែលធ្វើចរាចរឆ្លងកាត់ត្រូវបានសរុបបបសាធារណរដ្ឋប្រជាមានិតចិនចាត់ទុកជាការរំលោភអធិបតេយ្យភាពចិនហេតុដូច្នេះហើយបានជាដោយគ្មានបង្អង់យោធាចិនបានចេញសេចក្តីថ្លែងការណ៍ចោទវត្តមាននាវាអាមេរិកក្នុងដៃសមុទ្រតៃវ៉ាន់ថាជាទង្វើបង្កហេតុដែលធ្វើឡើងដើម្បីគ្រប់គ្រងកម្លាំងឯករាជ្យនិយមតៃវ៉ាន់កងកម្លាំងយោធាចិនស្ថិតនៅក្នុងស្ថានភាពត្រៀមប្រយុទ្ធខ្ពស់ណាស់ ដើម្បីការពារអធិបតេយ្យភាពជាតិនិងសន្តិសុខជាតិនេះគឺជាសេចក្តីថ្លែងការណ៍ព្រមមានរបស់កងនាវាយោធាជើងទឹកចិនប្រចាំតំបន់ប្រតិបត្តិការខាងកើតសូមបញ្ជាក់ថាតាំងពីឆ្នាំ2016ឆ្នាំដែលគណៈបកប្រឆាំងនឹងចិនពេលកាំងរបស់លោកស្រីសៃអ៊ីមវិនបានឡើងកាន់អំណាចនៅតៃវ៉ាន់មកចិនបានបង្កើនសម្ពាធសេដ្ឋកិច្ចយោធានិងការទូតលើកោះតៃវ៉ាន់យ៉ាងខ្លាំង ពេលកាំងបានថែមទាំងគម្រាមជាញឹកញយថានឹងប្រើកម្លាំងយោធាក្រសោបយកតៃវ៉ាន់មកវិញផងប្រសិនបើកោះហ៊ានប្រកាសទាមទារឯករាជ្យជាផ្លូវការឬក៏មានអន្តរាគមន៍មកពីក្រៅប្រទេសហើយការវាយយកតៃវ៉ាន់មិនអាចប្រៀបប្រដូចទៅនឹងការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនទេនេះបើតាមសម្ដីរបស់រដ្ឋាភិបាលចិនកាលពីពីរបីថ្ងៃមុន នៅថ្ងៃសុក្រទី25កុម្ភៈម្សិលមិញប្រធាននាយកដ្ឋបតីចិនលោកស៊ីជីនពីងនិងសមាជិកគីរុស៊ីលោកវ្លាឌីមៀពូទីនបានជួបសន្ទនាគ្នាតាមទូរស័ព្ទស្ដីពីសង្គ្រាមនៅអ៊ុយក្រែនខ្លឹមសារនៃកិច្ចសន្ទនាត្រូវបានទូរទស្សន៍រដ្ឋចិន CCTV ប្រាប់ឲ្យដឹងថាលោកស៊ីជីនពីងគាំទ្ររុស្ស៊ីនៅក្នុងដំណោះស្រាយវិបត្តិអ៊ុយក្រែនតាមរយៈការចរចាជាមួយអ៊ុយក្រែន Tạm CCTV, Lưu Sư Trình Pính, mình bàn bảo biện sang kriêm rưu chuyên biên tế tại bàn cụ bình trịa bị phiếp trọt ở Cổ Lạp Trạng, nơi bài kháng cạt ôi kren đã cầm bụng phư ao xã hạ cung on trạ chiết miễn cả bụi bà rằm. Tiếp tờ nâng chùm hồ rộ bọc chân vinh trở bàn lục sĩ bạp lục Putin chỉ lẽ cả nạ tu tờ thá, chân cổ rút át thập tài dập hiếp nâng bộ rộ nạ phiếp thực đấy rộ bọc bọc tế tiền ọ. Tạ chân ách đào tu nê tì ở vầy khác nâng nâng chùm lưu rộ viên ôi kren rù sĩ sắp ngay, dương sạp ca bình dụl bọc sài rộ bọc lục Philip Golub, sát sát cha nây tùm nê tùm nâng on trạ chiết nơ sơ kòl viên chi lai Amerikang nâng nâng krong Paris. Oui, je pense que incontestablement la Chine joue un rôle beaucoup plus vaste aujourd'hui sur la scène internationale. D'ailleurs, mình ai bật cái ban khi nhom cái thả sập thay ni, chân đã tua nịt thì thông thình na nửa lời cha ông đã chết, bờ thiếp nâng cao pi mà phải chăn mà phải làm chăn rứa xàm sập chăn môn. Krong pe kang miên sản lạc bia chả na nửa khnông đại đại khnông nu miên tiang sản lạc bia quan tro sẽ được cái rusi đòi bằng cả nom cho pi rusi nâng cao bát tiệp xa rải mà thâu ao rusi. Đối với khởi thà chân miên sản lạc bia thông na đồng bay lên cho mùi rusi. Trong nay sản lạc thà chỉ plau cà rô bò chân nửa khnông bị bắt Ukraine pe ni tiết. Mình mến chia sản lạc thà để chân ban quan tro nửa ca tiêm tia tức đầy Ukraine pi rusi tê. Tại chỉ sau này có thể đại chân quan trô lưu cả bà rõm, nâng đây còn vò rô bò rô xí trong buộc cả bùng rít ở tỷ bộ rô bò ông cả ô tòng.
Hết phó để chân bán quam trô rủ xin ở khổng bánh hà ní, có thể xa tại chân khuôn ai nâng có mình chọn khơi và chọn một lũ ruông khía bằng cá cùng lãng xung quan dô thiê, và chàng chân nơi xung một chân hàng thập bốn rư nơi cần lành xên. Khổng rỉ dạp bê bây khai trong khao ní, giờ hà rõ đồng rích bán chia diêm xoay rô ca quam trô bị chân, đảm bày rìa ràng rủ xí cùng oi thua sang kriêm nơi Ukraine. Tại bàn tổ tuôn và ra chơi. Đối chứ này kia mình đang thả thay ní, ta sẽ hạ ra đồng bệnh ách vừa dạng mạch tế, đã bày sai trong non xung quanh đập hiệp rừng môn rồi viên chân hình rô xí, đại trâu bàn co xa láng tăng bị mụn. Các tù lãng nơi xong kriêm rô viên mà hạ dạ rô xí nâng ngôi kren cư chia vị bạch ôn trả chết dạng thông con thông ngô mũi nơi chân nằm bì bòn mà phải bì ní. Hào chùm luôn ní có bàn chế ở thị bồn phòng đáy, một lơ phèn នៅការប្រជុំរបស់អាស៊ាននិងបណ្ដាប្រទេសធំធំលើពិភពលោកពេលនេះកម្ពុជាដែលជាប្រធានអាស៊ានថ្មីបានស្គាល់បញ្ហាអន្តរជាតិធំជាលើកដំបូងតើអ្វីជាប្រតិកម្មរបស់ប្រធានអាស៊ានហើយអ្វីដែលប្រធានអាស៊ានត្រូវធ្វើពាក់ព័ន្ធទៅនឹងការផ្ទុះសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនសូមស្ដាប់សេចក្តីរាយការណ៍របស់អឹងប៊ុនថន លោកបណ្ឌិតប៉ាចន្ទរឿនប្រធានវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាបានលើកឡើងថា ការផ្ទុះឡើងនៅសង្គ្រាមរវាងមហាយៈរុស្ស៊ីនិងអ៊ុយក្រែនគឺជាវិបត្តិអន្តរជាតិយ៉ាងធ្ងន់ធ្ងរមួយដែលត្រូវបានកត់សម្គាល់នៅឆ្នាំនេះហើយថាចំនួននេះបានជះឥទ្ធិពលផងដែរទៅលើផែនការប្រជុំរបស់អាស៊ាននិងផែនការប្រជុំរបស់បណ្ដាប្រទេសធំៗលើពិភពលោកបាទជាការពិតគឺនៅពេលដែលមានសង្គ្រាមមានអំពើឆ្លៀនពៀននិងភាពអយុត្តិធម៌នៅកន្លែងណាមួយនោះវាប៉ះពាល់ទៅដល់ ភាពយុត្តិធម៌សុខសន្តិភាពនៅកន្លែងដទៃទៀតនៅក្នុងពិភពលោកបាទរួមទាំងតំបន់អាស៊ានផងដែរបាទហើយនេះហើយរឿងរុស្ស៊ីឈ្លានពានៅអ៊ុយក្រែននេះក៏ជាវិញ្ញាសាអន្តរជាតិមួយបាទសម្រាប់ប្រធានអាស៊ាននិងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ផងដែរក៏វាជា បន្ទុកបាទកណ្ដាលមានបញ្ហាកើតឡើងវាខ្លាយទៅជាបន្ទុកបាទបន្ថែមទៅលើអ្វីដែលអាស៊ានកំពុងតែប្រឈមមុខរឿងនៅភូមិជំងឺកូវីដ-19និងបញ្ហាភូមិសាស្ត្រនយោបាយដែលកំពុងតែក្តៅគគុកនាពេលបច្ចុប្បន្នបាទ ចំណែកលោកកឹមសុខអ្នកវិភាគនយោបាយនៅក្រៅប្រទេសបានគាត់សម្គាល់ថា វិបត្តិនៅអ៊ុយក្រែនគឺមិនខុសគ្នាប៉ុន្មានពីវិបត្តិនៅភូមិមេឡើយដែលរឿងទាំងពីរនេះបានធ្វើឲ្យអាស៊ានមានការវិលវល់យ៉ាងខ្លាំងវិលវល់ជុំវិញវិបត្តិរដ្ឋប្រហារយោធានៅប្រទេសភូមាហើយវិបត្តិរដ្ឋប្រហារយោធាភូមានឹងឥឡូវមកធ្លាក់ដល់វិលវល់នៅជុំវិញវិបត្តិឈ្លានពានរបស់រុស្ស៊ីចូលប្រទេសអ៊ុយក្រែនគឺវាជាឥទ្ធិពលតគ្នា ប្រសិនបើប្រចាំប្រទេសពុំមានសកម្មភាពអ្វីជាបង្អែកជំនឿទឹកចិត្តក្នុងការជួយប្រទេសអ៊ុយក្រែនទេរឿងនេះគឺធ្វើឲ្យពួកមេដឹកនាំផ្ដាច់ការនឹងកាន់តែបានចិត្តម្ល៉េះហើយវាជាឥទ្ធិពលអាក្រក់ណាស់ទៅដល់អ៊ុយក្រែនផងក៏វាជាឥទ្ធិពលអាក្រក់ណាស់ទៅដល់វិបត្តិ នៅក្នុងអាស៊ាននិងវិបត្តិនៅប្រទេសភូមាផងគឺភូមាកាន់តែបានទៀតនិងផ្កើនចំពោះលោកសេរីប្រជាធិបតេយ្យដែលមិនបង្ហាញកម្លាំងជួយគ្នាចម្រោះណានៅក្នុងនាមជាប្រធានអាស៊ានតើអ្វីជាប្រតិកម្មរបស់កម្ពុជាលោកបណ្ឌិតកិនភាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរដ្ឋបណ្ឌិតសភាកម្ពុជា ជាទស្សនៈរបស់ខ្ញុំខ្ញុំគិតថាកម្ពុជាយើងក្នុងឋានៈជាប្រធានអាស៊ានគួរតែមានប្រតិកម្មប្រកបដោយភាពប្រយ័ត្នប្រយែងបំផុតពីព្រោះបញ្ហានេះវាជាបញ្ហាក្តៅជាវិបត្តិសន្តិសុខដ៏ធំមួយដែលបង្កឡើងដោយមហាអំណាចធំៗនៅក្នុងពិភពលោកចឹងទេ អ្វីដែលកម្ពុជាអាចនិយាយបានគឺស្នើឲ្យភាគីពាក់ព័ន្ធទាំងអស់ហ្នឹងរក្សានៅប្រកាន់នូវភាពអត់ធ្មត់ខ្ពស់បំផុតហើយបញ្ចប់
នៅអំពើហិង្សានិងដោះស្រាយបញ្ហាវិបត្តិមនុស្សធម៌ផ្សេងៗដែលអាចកើតមានឡើងដោយសង្គ្រាមនៅអ៊ុយក្រែននេះអញ្ចឹងអ្វីដែលកម្ពុជាគួរស្នើឲ្យភាគីពាក់ព័ន្ធនៅក្នុងចំនួននេះគឺត្រូវតែប្រកាន់យកនៅអរិយាប័ត្រនៃការដោះស្រាយចំនួនតាមរយៈការចរចាដោយសន្តិវិធីហើយគ្រប់គ្នាគ្រប់ទូអង្គទាំងអស់ត្រូវតែផ្អែកទៅលើសន្តិភាពអន្តរជាតិមួយដែលពឹងផ្អែកទៅលើច្បាប់គោរពច្បាប់អន្តរជាតិគោរពដោយខ្ជាប់ខ្ជួននៅធម្មនុញ្ញនៃអង្គការសហប្រជាជាតិដើម្បីធានាថាពិភពលោករបស់យើងរស់នៅប្រកបដោយសុខសន្តិភាពស្ថិរភាពវិបុលភាពនិងប្រកបដោយបរិយាបន្នបាទលោកកឹមសុខប្រតិកម្មរបស់ប្រធានអាស៊ានគ្មានអ្វីក្រៅតែពីសារនយោបាយការទូតទេក៏ប៉ុន្តែវិបត្តិនៅប្រទេសអ៊ុយក្រែនវាហួសអំពីសមត្ថភាពរបស់អាស៊ាននិងហួសអំពីសមត្ថភាពរបស់ប្រធានអាស៊ានក្នុងការធ្វើអន្តរាគមន៍បែបណាមួយហើយមែនទែនទៅទាំងអាស៊ានទាំងប្រធានអាស៊ានគឺចាំមើលការវិវត្តនៃវិបត្តិនៅប្រទេសអ៊ុយក្រែនទីតើការវិវត្តនោះវាជះឥទ្ធិពលយ៉ាងដូចម្ដេចចំពោះអាស៊ានពីព្រោះនៅក្នុងផ្ទៃក្នុងអាស៊ានក៏មានប្រទេសភូមាមួយដែរកំពុងតែមានបញ្ហាប្រដាប់អាវុធរដ្ឋប្រហារប្រសិនបើវិបត្តិនៅប្រទេសអ៊ុយក្រែនមិនត្រូវបានបោះស្រាយឲ្យសមរម្យអត់មានជំនឿទុកចិត្តនៃបងឯងពីប្រចាំប្រទេសទេដូច្នេះពួករដ្ឋប្រហារយោធានៅប្រទេសភូមាក៏កាន់តែឡើងចាស់ហើយអាស៊ានក៏ពិបាកដោះស្រាយវិបត្តិនៅប្រទេសភូមាដែរលោកបណ្ឌិតប៉ាចន្ទរឿនបាទនៅចំពោះមុខក្រៀមឬក៏ការឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែននៅក្នុងពេលនេះអ្វីដែលប្រធានអាស៊ានបដូវវេនត្រូវធ្វើដំបូងហ្នឹងគឺការអំពាវនាវបាទឲ្យគ្រប់ភាគីទាំងអស់ហ្នឹងប្រឈប់បាទជាបន្ទាន់នៅការប្រើប្រាស់អាវុធក៏ដូចជាកងកម្លាំងយោធានៅក្នុងការដោះស្រាយបញ្ហានិងបង្ហូរឈាមដែលនឹងបង្កឲ្យមានប្រជាពលរដ្ឋស្លូតត្រង់និងស្លាប់និងខូចខាតទាំងផ្នែកសេដ្ឋកិច្ចទាំងសង្គមនិងត្រឡប់ទៅរកបាទងាកទៅរកការចរចាបាទដើម្បីដោះស្រាយបញ្ហាដោយសន្តិភាពពីព្រោះដំណោះស្រាយទាំងអស់យើងបានរកឃើញហើយក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិហ្នឹងគឺកម្លាំងបាយឬក៏ការប្រើប្រាស់អាវុធហ្នឹងវាមិនមែនជាមធ្យោបាយនៅក្នុងការដោះស្រាយនៅក្នុងការកសាងសន្តិភាពទេបាទមានតែការដោះស្រាយបែបសន្តិភាពតាមរយៈការចរចាបែបសន្តិភាពហ្នឹងទើបអាចស្វែងរកសន្តិភាពបានពិតប្រាកដបាទលោកកឹមសុខវិបត្តិនៅប្រទេសអ៊ុយក្រែននេះហួសឆ្ងាយណាស់ពីសមត្ថភាពរបស់អាស៊ាននិងប្រធានអាស៊ានក៏ប៉ុន្តែគ្រាន់តែថាកាលណាកើតវិបត្តិសកលលោកទៅហើយដែលពាក់ព័ន្ធគ្នាដូច្នេះអាស៊ាននិងប្រធានអាស៊ានគួរបង្ហាញសមានចិត្តបែបណាមួយចំពោះការដោះស្រាយវិបត្តិនោះដែរគ្រាន់តែថាវិបត្តិនោះវាដល់ដំណាក់កាលនៃការប្រកួតប្រជែងគ្នាធំពេកនៃមហាអំណាចសកលលោកដូច្នេះវាដល់ដៃនៃអង្គការសហប្រជាជាតិហើយវិបត្តិនៅប្រទេសអ៊ុយក្រែននេះប្រសិនបើដោះស្រាយមិនបានទេណាផ្ទុះទៅជាសង្គ្រាមក្តៅឡើងអង្គការសហប្រជាជាតិអាចនឹងមានសំណួរចោទថាតើរលាយឬក៏យ៉ាងណាទៅទៀតពីព្រោះអង្គការសហប្រជាជាតិនេះបដូររូបភាពច្រើនដងណាក្រោយសង្គ្រាមលោកលើកទី1នៅឆ្នាំ1914ដល់ឆ្នាំ1918ហ្នឹងក្រោយសង្គ្រាមលោកលើកទី1ហ្នឹងគេបង្កើតនៅអង្គការមួយគេហៅ SDN គឺសមាគមប្រជាជាតិដើម្បីធ្វើកិច្ចការបង្ការឲ្យពិភពលោកហ្នឹងកុំឲ្យធ្លាក់ចូលសង្គ្រាមក៏ប៉ុន្តែតែ21ឆ្នាំក្រោយមកគឺនៅឆ្នាំ1939ដល់1945ហ្នឹងក៏ធ្លាក់ចូលក្នុងសង្គ្រាមលោកលើកទី2ម្ដងទៀតហើយក៏បង្កើតនៅអង្គការមួយទៀតដែលស្រដៀងនឹង SDN ពីមុនគឺអង្គការសហប្រជាជាតិដើម្បីធ្វើកិច្ចការទប់កុំឲ្យពិភពលោកធ្លាក់ចូលសង្គ្រាម
Phần tay ở lâu nè, bỏ sân bà protê Ukraine đài truyền biên đòi protê Rusi nè, cả tàu chưa rừng đào đọc sài mình chênh tư với nhá. Ta ông ca xa bởi chi chiến, nâng bởi chôm xâm nuốt thà phạp đô tàu chi ông ca rô biếm ná, rứ có rô liệt đài rứ có ọt. Nhi chi xâm nuốt để tàu chlái nâu chùm phu xa hạ cung ông ra chiến tàng mùl, vì khua ông tí xa mặt tập hiệp ở bòa diễn, nâng bỏ thiên à diễn tàu hai. Mẹ tên tàu, bỏ thiên à diễn cái đây, rong trăm mơ cao vị vọt nây đâm nọ sài vị bắt nây ca truyền biên ở bò rù xì chôn bà tế phù mì, chôn bà tế uy kè tế bà năng tế. Lộc bà nất kinh phía. Chỉ ca mơ khơi như bò khá nhóm một đo đâm nạng cao ní, nhằm kích tha à diễn có mần miên tùm ngôn ấy khăn và mán từ lỡ mù hà ảm nạy. Thông thông thường ổn nâng rộp tiền mù hà ảm nạy chân, rộp tiền mù hà ảm nạy xa rạch ẩm rích ở đâu chìa mù hà ảm nạy. Sắp bọn rủ xí đề hay bởi sân dị dương thay dương trong ở miền ở tập bộ lưu cơ đặt xâm nà ở nà muối nhằm mơ tới đầm nặng cao lý và hai chia rủ xí dựa chất độc nặng tạch tuổi vì bố cọt hạt đồ chưa cầm bông ở chỗ trâu được khả năng sẵn kriếm chỗ trâu được khả năng bành hà xoắn sọc chỉ cho tôi xác sẵn nhập chết rồi bác cọt ở hơi mà lô cầm sọc. Sẽ đây là cái gặp ý ASEAN, rồi có bởi thiên ASEAN có rõn tay chi màn tệ ôm tì. Có bọn tay, đó là cũng rất miễn ẩn thị bồn ôi Vladimir Putin bị chờ ná, cứ ọt miễn tì. Nét là miễn ẩn thị bồn cứ bởi thị chấn, là chỉ đại cú bởi thị rù xì, nông chùm nong, bụng rừng khía, từ vinh từ mọc, bởi xanh bài chân chùi chùm rũnh, từ miễn ẩn thị bồn thông. Hay nét nền miên ẩn thị bồn mùi tiết cứ ô tỏng ưu có NATO là miên xã hạ rõt ẩm rích chịu bọn thông. Bởi xanh bà miên mặt tệ bài bà nà mùi rưu có lực dụ bọn bài bà nà mùi vì NATO rưu có bì xã hạ rõt ẩm rích tớ miên ẩn thị bồn khả nông ca bì chà rà nà bánh chọc chùm lùa bọn đạp bà bút đài là bà tế rù xí chìa biên bà tế Ukraine. Hay mên tên tớ đâm bây ở miên đồng nọt xa nên miễn ẩn thị bồn bồn phốt bằng chọc ẩm phương hẳn xa nơi bởi tế Ukraine nâng tòa ta miễn kết cho cha giang tích nà trái phía kỳ cứ miễn phía kỳ Ukraine phía kỳ Rusi nâng phía kỳ NATO đã đâm nàng ở bà châm ở bởi tế nông ca rốt kết bồn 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 mùi chứ kết bồn bồn đã trong cái thà đã Ukraine ở tàu chìa bởi tế ập chìa krat ai kì riết mình rủ xì này dũng, rồi còn mình bà châm bà tế này dũng chẳng tự. Tớ ác ai Ukraine nâng, cho chương nâng, miền sẽ gây sốc, nâng xua cả bì vót tam xa mặt đập hiệp ở bà Ukraine. Hay bà dốc là ô mùi tiết, xô mà miền chân chô ruộng đại, vì bà chân cứ chìa mà hà ông này thùm đại, đà miền ca vẹp phoán tớ nâng ca prai prua này bị phụp lộ. Còn bà tế ASEAN vĩnh, đâu chỉ khả miền thâm mống, khả miền chân cốm, xâm rạp thuê áo miên cao bài bộ rùa nâu vị bạc ủy kênh tế. Bộ đề minh nì rịa trái đi dương xung bắt đầu đòi bộ đề minh ổn trả chết đòi bắt đầu tàng sông tới lưu sáng kriếm nâu ủy kênh. Bộ đề bạc ca sức ở bộ rô xí lưu bộ tế ủy kênh công phong bằng tò miên giang xuân thật. Chấp tăng bị dục thang ngày sốc mà sơn mình mô cầm làng tòa bộ rô xí. Bạn phía chìa dìm can cặp tì cổng kiếu hai cả vì ở bộ dục kênh rô viên con tòa bộ rô xí nâng ủy kênh có chấp tù lãng nơi tạp đông phá lời chìa chán nơi rô vật thân y kiếu. Bị phục lô cầm phong tà miên cả tọ xa lọt chìa kháng trong phố sát thân ca đọc đào cổ cốc đào cầm phong cát miên nơi ủy kênh. Ta sang kriếm nơi ủy kênh ở vị vọt tại đó nà hơi. Hay thật ta sang kriếm đi nâng ổ bần lại đào bên nà đúc. Đàm bây trịp chùm riêp ở đàm bây trịp ở bò tầm biên lộng ất ẩm bì rương đi dương chuộp nâng ổng cầm ổn. Đồ dương đằng hơi thà ở rô xí nơi bần tò ca viê bò hát tờ lộ ủy kênh. Hơi bà tạm bò tầm biên đài là khá nhóm bàn án cầm ổn cư khởi thà. Lời ní ca bò dốt khní rô viên con tọp ủy kênh nâng con tọp rô xí. Còn bông tài bà tù lăng nơi tạm đoàn phá lời mùa chấm nốt nâng khá nông rạch thân y kiều. Cầm ổn ta ở sáng kriếp nơi ủy kênh vì vọt đoàn á hơi nơi bên đi chá.
ស្រីពេជ្រស្ថានការនៅក្នុងប្រទេសអ៊ុយក្រែននេះខណៈពេលនេះកំពុងតែបន្តឡើងក្តៅគគុកតែម្ដងនេះគឺជាវេលាដ៏គួរឲ្យភ័យខ្លាចបំផុតសម្រាប់ប្រជាជនអ៊ុយក្រែនហើយពិភពលោកក៏កំពុងមានការតក់ស្លុតនិងកំពុងបើកភ្នែកធំៗដោយបានមើលឃើញប្រទេសមហាអំណាចខ្លាំងដូចជារុស្ស៊ីវាឈ្លានពានប្រទេសជិតខាងអឺរ៉ុបជាលើកដំបូងចាប់តាំងពីសង្គ្រាមលោកលើកទី2មកយោងទៅតាមព័ត៌មានចុងក្រោយស្រីពេជ្រកងទ័ពរុស្ស៊ីកំពុ
ារវាងកងទ័ពនៃប្រទេសទាំងពីរនៅតាមដងផ្លូវជាច្រើនក្នុងទីក្រុងគៀវបានចាប់ផ្ដើមឡើងតាំងពីយប់ថ្ងៃសុក្រម្សិលមិញមកម្លេះពលគឺនៅប្រមាណម៉ោងក្រោយពេលដែលប្រធានាធិបតីអ៊ុយក្រែនគឺលោក Zelensky បានទាញសញ្ញាអសន្នពីការប៉ុនប៉ងរបស់ទីក្រុងមូស្គូក្នុងការវាយដណ្ដើមយករដ្ឋធានីគៀវឲ្យបាននៅមុនថ្ងៃរះក្នុងថ្ងៃសៅរ៍នេះចាប់តាំងពីយប់មិញរុស្ស៊ីក៏បានបើកការវាយប្រហារពីចម្ងាយដោយប្រើមីស៊ីលបាញ់ចេញពីនាវាមួយទឹកសម្ដៅហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗរបស់យោធាអ៊ុយក្រែនដែរនៅព្រឹកថ្ងៃសៅរ៍នេះហេតុការផ្ទុះជាច្រើនត្រូវបានគេរាយការណ៍នៅផ្នែកមួយចំនួននៃទីក្រុងគៀវខណៈដែលកងកម្លាំងទ័ពរបស់រុស្ស៊ីកំពុងបន្តការវាយលុករលចូលទៅកាន់កាប់ទីក្រុងគៀវយ៉ាងណាក៏ដោយស្រីពេជ្រនៅខណៈពេលដែលយើងកំពុងតែជជែកពិភាក្សាគ្នានេះទីក្រុងគៀវគឺនៅមិនទាន់ធ្លាក់ក្នុងកណ្ដាប់ដៃរបស់កងទ័ពរុស្ស៊ីនៅឡើយនោះទេហើយបើតាមការឲ្យដឹងពីខាងភៀកគីអ៊ុយក្រែនកងទ័ពរបស់អ៊ុយក្រែននៅតែហានខ្លាតស៊ូប្រឆាំងរុញច្រានកងទ័ពរុស្ស៊ីឲ្យបក់ត្រឡប់ក្រោយវិញរដ្ឋមន្ត្រីសុខាភិបាលអ៊ុយក្រែនបានឲ្យដឹងនៅថ្ងៃសៅរ៍នេះដែលថាមានជនស៊ីវិលប្រមាណជា198នាក់ក្នុងនោះមានកុមារ3នាក់ផងត្រូវបានសម្លាប់ដោយកងកម្លាំងរុស្ស៊ីដែលបានបើកការវាយប្រហារមកលើប្រទេសអ៊ុយក្រែនអ៊ុយក្រែនដែលលោកបានសង្កត់ធ្ងន់ថាជាអ្នកដែលនិយមគាំទ្រប្រចាំលោកក្រៅតែពីអ្នកស្លាប់បើតាមសារដែលរដ្ឋមន្ត្រីសុខាភិបាលអ៊ុយក្រែនបានសរសេរនៅលើ Facebook មកទល់នឹងពេលនេះខាងអ៊ុយក្រែនមានអ្នករបួសដល់ជាង1100នាក់ក្នុងនោះមានកុមារចំនួន33នាក់ចំណែកឯជនភៀសខ្លួនអ៊ុយក្រែនវិញក៏កំពុងកើនឡើងខ្លាំងណាស់ដែរស្រីពេជ្របើយោងទៅតាមអាជ្ញាធរប៉ូឡូញមានជនជាតិអ៊ុយក្រែនប្រមាណជា100,000នាក់ហើយដែលបានធ្វើដំណើរឆ្លងព្រំដែនចូលទៅកាន់ប្រទេសប៉ូឡូញសង្គ្រាមនៅអ៊ុយក្រែនកាន់តែវិវឌ្ឍគួរឲ្យបារម្ភខ្លាំងមែនទែនមកទល់នឹងពេលនេះកងទ័ពអ៊ុយក្រែននៅតែតស៊ូនៅតែមិនព្រមទម្លាក់អាវុធចោះចាញ់ឡើយក៏ប៉ុន្តែការប្រយុទ្ធតែឯងទល់ទៅនឹងប្រទេសអំណាចដូចជារុស្ស៊ីនេះគឺវាជារឿងដ៏សែនលំបាកខ្លាំងមែនទែនសម្រាប់អ៊ុយក្រែនមិនថាអញ្ចឹងឯកំអន់ប៉ុន្តែស្រីពេជ្រនេះគឺជាពេលវេលាដ៏លំបាកខ្លាំងបំផុតមួយសម្រាប់អ៊ុយក្រែនពីព្រោះថាអ៊ុយក្រែនដែលតូចនិងខ្សោយត្រូវប្រឆាំងតល់ទល់តែឯងទៅនឹងការវាយប្រហាររបស់រុស្ស៊ីដែលជាប្រទេសធំនិងខ្លាំងជាងទាំងកម្លាំងទ័ពនិងសភាវុធយោធាផ្សេងៗតែបើទោះជាយ៉ាងនេះក្តីស្រីពេជ្រកងទ័ពអ៊ុយក្រែនមកទល់នឹងពេលនេះមិនព្រមលះអាវុធចោះចាញ់នោះទេហើយបាននឹងកំពុងតស៊ូយ៉ាងខ្លាំងប្រឆាំងទល់ទៅនឹងរុស្ស៊ីចំណែកឯលោកប្រធានាធិបតីអ៊ុយក្រែន Zelensky វិញក៏បាននៅប្រឹងបន្តអំពាវនាវឲ្យកងទ័ពនិងពលរដ្ឋរបស់ខ្លួនកាន់អាវុធការពារប្រទេសជាតិនៅព្រឹកថ្ងៃសៅរ៍នេះប្រធានាធិបតីអ៊ុយក្រែនបានបង្ហោះសារទ្វីតដែរថាឥឡូវនេះវាគឺជាពេលវេលាដ៏សំខាន់ដែលគេត្រូវសម្រេចចិត្តឲ្យលើសមាជិកភាពរបស់ប្រទេសរបស់លោកនៅក្នុងសហភាពអឺរ៉ុបលោកថាល្មមដល់ពេលដែលគេបិទបញ្ចប់កិច្ចពិភាក្សាដែលអស់បន្លាយជាយូរណាស់មកហើយនោះទៅជាការគួរឲ្យកត់សម្គាល់មួយដែរស្រីពេជ្រនៅក្នុងពេលដែលការវាយប្រយុទ្ធគ្នាកំពុងតែកើតឡើងនៅទីក្រុងគៀវសង្គ្រាមព័រមានវាយប្រហារលើប្រធានាធិបតីអ៊ុយក្រែនក៏ចាប់ផ្ទុះឡើងខ្លាំងផងដែរនៅលើបណ្ដាញសង្គមមានការចុះផ្សាយថាលោកប្រធានាធិបតី Zelensky បានរត់ភៀសខ្លួនចេញពីប្រទេសអ៊ុយក្រែនតែដើម្បីបញ្ជាក់ពីភក្តីភាពរបស់លោកចំពោះប្រទេសជាតិរបស់លោក Zelensky បានព្យាយាមបង្ហោះសារជាវីដេអូជាច្រើនបន្តគ្នាអះអាងថារូបលោកនិងមន្ត្រីជាន់ខ្ពស់អ៊ុយក្រែនមិនរត់ទៅណានោះទេនិងកំពុងតែមានវត្តមាននៅឡើយនៅក្នុងប្រទេសអ៊ុយក្រែនរបស់លោកដើម្បីប្រឆាំងទល់ទៅនឹងសត្រូវឈ្លានពានរុស្ស៊ីចំណែកឯប្រទេសអង់គ្លេសវិញស្រីពេជ្រនៅមុននេះបន្តិចទៅតែបានឲ្យដឹងដែរថាខ្លួនហើយនឹងប្រទេសចំនួន25ផ្សេងទៀតនឹងបញ្ជូនអាវុធនិងជំនួយបន្ថែមទៀតទៅដល់ប្រទេសអ៊ុយក្រែនស្រីពេជ្រទោះបីជានៅតែបន្តប្រតិបត្តិការសឹកក្តីក៏ប៉ុន្តែរុស្ស៊ីក៏
៏បានហៅអ៊ុយក្រែនឲ្យចរចាជាមួយគ្នាដែរបើតាមមើលទៅតើការចរចារវាងភាគីទាំងពីរនេះអាចនឹងកើតឡើងដែរទេចាស្រីពេជ្រចម្លើយថាតើការចរចាគ្នារវាងរុស្ស៊ីនិងអ៊ុយក្រែនអាចនឹងកើតឡើងដែរឬក៏អត់នៅមិនទាន់មានអ្នកណាដឹងហើយក៏នៅមិនទាន់មានអ្នកណាហ៊ាននិយាយអ្វីបន្តិចឡើយជុំវិញចំណុចនេះក៏ប៉ុន្តែការចរចារវាងភាគីទាំងពីរនេះឃើញថាពិបាកនឹងអាចកើតឡើងក្នុងពេលឆាប់ៗនេះបានណាស់ហេតុអ្វីរុស្ស៊ីបានហៅក្រុងគៀវឲ្យចរចាក៏ពិតមែនក៏ប៉ុន្តែរុស្ស៊ីបានដាក់លក្ខខណ្ឌដ៏លំបាកមួយរួចទៅហើយគឺទាមទារឲ្យកងទ័ពអ៊ុយក្រែនទម្លាក់អាវុធចោះចាញ់ជាមុនសិនដោយយើងដឹងស្រាប់ហើយស្រីពេជ្រថាមកទល់នឹងពេលនេះកងទ័ពអ៊ុយក្រែននៅតែមានភក្តីភាពចំពោះរដ្ឋាភិបាលរបស់ខ្លួនដែលទីក្រុងមូស្គូចាត់ទុកថាជាពួកញៀនថ្នាំនិងជាពួកណាស៊ីបែបថ្មីដូច្នោះហើយប្រសិនបើកងទ័ពអ៊ុយក្រែននៅបន្តកាន់អាវុធការពារប្រទេសពីការវាយប្រហាររបស់រុស្ស៊ីសួរថាតើរុស្ស៊ីរបស់លោកពូទីនព្រមចរចាជាមួយនឹងរដ្ឋាភិបាលរបស់លោកសេលែនស្គីឬក៏អត់សំណួរនេះមានតែលោកពូទីនម្នាក់ប៉ុណ្ណោះដែលអាចឆ្លើយបានស្រីពេជ្រដោយឡែកពីខាងអ៊ុយក្រែនណោះវិញស្រីពេជ្រលោកប្រធានាធិបតីសេលែនស្គីតាមរយៈអ្នកនាំពាក្យរបស់លោកបានបញ្ជាក់ពីជំហររបស់អ៊ុយក្រែនក្នុងការត្រៀមពិភាក្សាជាមួយនឹងរុស្ស៊ីអំពីបទឈប់បាញ់ដើម្បីបញ្ចប់ការវាយប្រយុទ្ធគ្នាឈានឆ្ពោះទៅរកសន្តិភាពទន្ទឹមគ្នានេះលោកសេលែនស្គីក៏បានអះអាងដែរថារូបលោកដែលជាប្រធានាធិបតីជាមួយនឹងមន្ត្រីជាន់ខ្ពស់ហើយនឹងទាហានអ៊ុយក្រែនគឺនៅតែតស៊ូមិនចុះចាញ់ឡើយទៅនឹងការឈ្លានពានរបស់សត្រូវដែលលោកសម្ដៅដល់ប្រទេសរុស្ស៊ីជារួមមកស្រីពេជ្រសង្គ្រាមនៅអ៊ុយក្រែននាខណៈពេលនេះកំពុងបង្កជាការតក់ស្លុតយ៉ាងខ្លាំងមិនថាតែចំពោះតែនៅអឺរ៉ុបឬក៏ពិភពលោកទាំងមូលនោះទេហើយគេក៏មិនដឹងដែរថាសង្គ្រាមនេះនឹងអាចអស់បន្លាយដល់ពេលណានិងអាចនឹងបិទបញ្ចប់នៅពេលណាឲ្យប្រកបនោះតកតងរឿងនេះលោកប្រធានាធិបតីបារាំងអេម៉ានអែលម៉ាក្រុងដែលជាប្រធានផ្លាស់វេនអឺរ៉ុបបានព្រមានថាបាននៅតែបណ្ដែតបណ្ដោយទៅមុខទៀតនោះសង្គ្រាមនៅអ៊ុយក្រែននឹងបន្តទៅមុខយូរហើយវានឹងជះចេញជាវិបត្តិកាន់តែធំឡើងធំឡើងហើយវិបត្តិទាំងអស់នោះនឹងនាំមកនៅផលវិបាករយៈពេលយូរសម្រាប់គេត្រូវប្រឈមស្រីអរគុណកំអួនសម្រាប់បទអន្តរាគមន៍ដល់លំអិតនារីត្រីនេះចា៎